មានសុខគ្រូ បាទ រឿងហត់តិចណា បាទហត់តិចដែរ លើកនេះគឺថាដូចជាលើកទី2ហើយដែលមហាម៉ាត់ច្បាមយកពៀនពីអ៊ូស្រង បាទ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  អារម្មណ៍នៅពេលនេះយ៉ាងម៉េចដែរហើយការដែលប្រកួតលើកទី1លោកគ្រូក៏បានឃើញដែរពិសិដ្ឋ បាទ ហើយឥឡូវពិសិដ្ឋអភិវឌ្ឍយ៉ាងម៉េចដែរ ពិសិដ្ឋគាត់នៅតែល្អនៅតែល្អនៅតែសុទ្ធស្វាយមែនទែនមែនទែនសម្រាប់ការប្រកួតនេះគិតមើលគាត់ប្រកួតទឹកទឹកគូទី1គាត់ប្រកួតប្រើប្រើពេលរយៈពេល3ទឹកអីឡើងពេញ3ទឹកតែម្ដងហើយសម្រាប់ប្រកួតទី2នេះជាមួយនឹងមហាម៉ាត់គាត់នៅតែធ្វើបានល្អ3ទឹកឡើងពេញទៀតទៅមកទៅមក បានន័យថា6ទឹកពេញ 6ទឹកពេញសារពិសិដ្ឋគាត់នៅល្អនៅតែល្អគាត់ឲ្យយ៉ាងទៀតកីឡាឲ្យតែប្រឹងហាត់ព្យាយាមប្រឹងហាត់បង្ហាត់មិននៅតែមិនអស់សង្ឃឹមទេសម្រាប់លោកពិសិដ្ឋ គ្រូខ្ញុំមិញខ្ញុំស្ទើរតែភ្លេចវគ្គទី1ដែលពិសិដ្ឋគាត់ប្រកួត3ទឹកដោយសារតែ3ទឹកមិញគាត់វាយគឺពេញវាយតែម្ដង ពេញ3ទឹកតែម្ដង សឹងថាសឹងថាសឹងថាមើលមិនមិនដឹងថាអា3ទឹកដំបូងគាត់ចេញកម្លាំងណាបើគាត់រំលឹកមិញខ្ញុំភ្លេចបាត់ថាវាយវាយលើកវគ្គទី1 3ទឹកហើយ 3ទឹកហើយ ឥឡូវនេះ6ទឹកបាត់ បាទ6ទឹកហើយ លោកគ្រូមើលសម្រាប់ពានទី2ដែលទទួលបានពី Booster បាទ អារម្មណ៍ពេលនេះខុសពីទី1យ៉ាងណា បាទសម្រាប់ខ្ញុំគឺមានអីមានខំមានតែអរគុណដល់ក្រុមហ៊ុនដែលបានបង្កើតនៅកម្មវិធីមិនថាថ្នាលមិនថាសៃវេនពានរង្វាន់អីជាច្រើនទៀតសម្រាប់លើជួយជួយគុនខ្មែរឲ្យកីឡាករកាន់តែមានទឹកចិត្តហើយជាពិសេសគឺដូចជាឲ្យបរទេសកាន់ស្គាល់គុនខ្មែរយើងកាន់ច្រើនទៀតបាទ លោកគ្រូខ្ញុំសូមចុចតិចមកកន្លែងនេះដូចរឿងជ្រៅបន្តិចបើលោកគ្រូឆ្លើយបានក៏ក៏ក៏បានដែរយើងឃើញថាមហាម៉ាត់ជាក់ស្ដែងហើយមែនតើនៅពេលនេះគឺអាចនិយាយបានថាគាត់ជាជាខ្លាមួយនៅក្នុងស្រុកក្នុងគីឡូ51ហើយ បាទបាទបាទ លោកគ្រូគិតថាថ្ងៃអនាគតគាត់អាចនឹងស្ពាយទង់ជាតិកម្ពុជាវាយតំណាងឲ្យកម្ពុជាដែរទេឬក៏យ៉ាង បាទសូម្បីដូចដូចសម្រាប់ចម្លើយមួយនេះខ្ញុំសូមអរគុណមែនទែនសម្រាប់ជាក់ស្ដែងដូចជាពួកគាត់រាល់ថ្ងៃគឺពួកគាត់នៅជាមួយខ្ញុំគឺគាត់ផ្ដល់ក្តីស្រឡាញ់ឲ្យខ្ញុំផ្ដល់សេចក្តីស្រឡាញ់ឲ្យគាត់ទាំងអស់គ្នានៅនៅក្នុងក្លឹបហើយគាត់ក៏ផ្ដល់សេចក្តីស្រឡាញ់ឲ្យយើងវិញគឺគាត់អឺហាត់ដល់ហាត់គុនខ្មែរគាត់វាយដើម្បីតំណាងឲ្យគុនខ្មែរគឺគាត់នៅតែគាត់ទោះអីគាត់វាយជាមួយនឹងខ្មែរយើងក៏គាត់នៅតែពាក់ទង់ជាតិខ្មែរយើងដែរទេគាត់នៅតែវាយពាក់តំណាងឲ្យខ្មែរយើងតែជាក់ស្ដែងបើសិនជាมันមានការពូកងសម្រាប់អ្នកដែលចង់ជួបមហាម៉ាត់ទេគឺខ្ញុំ100%គឺឲ្យមហាម៉ាត់វាយតំណាងឲ្យគុនខ្មែររបស់យើងលើកទង់ជាតិខ្មែរយើងទៅឆាកអន្តរជាតិប្រាក់ជាតិបាននេះបាទ នៅក្នុងដៃលោកគ្រូមិនត្រឹមតែមានមហាម៉ាត់ទេគឺមាន យ៉ាស៊ីន យ៉ាស៊ីនមួយដែរ យ៉ាស៊ីន ជាមួយរេសាដែរ បាទ បាទទាំង3រូបនេះលោកគ្រូគិតថានឹងនឹងផ្ដល់ឱកាសឲ្យគាត់នៅថ្ងៃណាមួយដែរឬទេសម្រាប់ពាក់ទង់ជាតិគុន ខ្ញុំនិយាយចំសម្រាប់ខ្ញុំនៅតែផ្ដល់ឱកាសឲ្យពួកគាត់តែសំខាន់លើអ្នករៀបចំក៏ដូចជាស្ថានីយ៍ក៏ដូចជាតាមបណ្ដាក្រុមហ៊ុន sponsor តែគាត់ពេញចិត្តនឹងបើកទ្វារទទួលពួកគាត់អត់តែក្រុមហ៊ុនមួយចំនួនគាត់បើកទ្វារទទួលមហាម៉ាត់និងយ៉ាស៊ីន100%ហើយតែនៅសល់ក្រុមហ៊ុនមួយចំនួនទូចគាត់អត់ទាន់ថាសบายចិត្តគិតថាគាត់ជាបរទេសអត់ទាន់ហើយតែបើសម្រាប់គាត់គឺ OK 100%ហើយវាយតំណាងឲ្យគុនខ្មែរមកយើង កន្លែងនេះហើយដែលខ្ញុំចង់ឲ្យជួលលោកគ្រូថាបើបើឆ្លើយបានក៏បានឆ្លើយបានក៏អត់អី បា ដែរ ទហើយអរគុណមែនទែនសំណួរមួយនេះគឺអ្វីដែលខ្ញុំរំពឹងទុកតាំងពីយូរហើយតាំងពីពួកគាត់មកនៅមួយខ្ញុំខ្ញុំសង្ឃឹមថាថ្ងៃណាមួយពួកគាត់នឹងវាយឲ្យតំណាងឲ្យគុនខ្មែរទៅយើងពួកពួកគាត់គឺសិតតែជាកីឡាករដែលមានសមត្ថភាពទៀតហើយយើងគិតមើលថាកីឡាករមួយចំនួនសង្ឃថាវាយមិនបានមិនមិនមិនបានមិនមានសមត្ថភាពនៅក្រោមគាត់ផងគាត់នៅវាយតំណាងឲ្យគុនខ្មែរមកយើងនៅតែបាននៅតែលើកទង់ជាតិខ្មែរយើងបានជួយទ្រាំពួកគាត់មានសមត្ថភាព ហើយហើយគាត់ហេតុអីគាត់គាត់បង្ហាញបងប្អូនយើងមិនពេញចិត្តខ្ញុំជឿជាក់ថាបងប្អូនយើងពេញចិត្តមិនខាន បាទវីដេអូនេះគឺអាចបានថានិយាយបានថាជាសារមួយសម្រាប់បើកបេះដូងបងប្អូនយើងនៅលោកណាតែព្រោះណាមួយគាត់ហាត់គុនខ្មែរគាត់វាយគុនខ្មែរទៅហើយ រាល់ថ្ងៃគាត់ស្រឡាញ់ស្រឡាញ់ក្លឹបស្រឡាញ់គុនខ្មែរគឺគាត់ស្គាល់ច្បាស់គាត់ស្គាល់ច្បាស់ជាងអីទៀតនៅមួយយើងខ្ញុំផ្ដល់សេចក្តីស្រឡាញ់ឲ្យគាត់ការបង្ហាត់មើលថែគាត់គ្រប់បែបយ៉ាងទាំងអស់ កន្លែងហ្នឹងដូចជានិយាយកំប្លែងបន្តិចនៅក្នុង page លោកគ្រូភាគច្រើនគឺពួកគាត់និយាយខ្មែរហើយពេលនេះ បាទហើយពួកគាត់ជាក់ស្ដែងពួកគាត់និយាយខ្មែរបានល្អមែនទែននិយាយខ្មែរបានលើសពីការស្មានគាត់មករយៈពេលតែប្រហែលអឺដូចជាមួយរយៈពេលនេះតែគាត់អាចនិយាយខ្មែរបានល្អមែនទែនជាក់ស្ដែងក្នុងមួយចំណោមហ្នឹងគឺអាលីរេសាគឺនិយាយខ្មែរបានល្អមែនទែនអាលីរេសានិងអាមៀបាទ យល់និយាយគ្នានិយាយគ្នាដល់បានមួយស្មើហ្មង និយាយបានស្ដាប់បានទាំងអស់ OK លោកគ្រូចុងក្រោយមានអ្វីចង់អរគុណទៅកាន់ស្ថានីយ៍ទូរទស្សន៍ថោនក៏ដូចជាប៊ូស្រងដែរទេ បាទចុងក្រោយសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ថោនក៏ដូចជាក្រុមហ៊ុនប៊ូស្រងដែលបានផ្ដល់ឱកាសនិងបង្កើតកម្មវិធីប្លែកៗដើម្បីឲ្យកីឡាករកីឡាករមិនថាគីឡូទូចគីឡូធំដែលមានផ្ដល់ឱកាស តាមពានរង្វាន់តាមជាខ្សែក្រវ៉ាត់ទាំងថ្នាលទាំងអីទៀតសូមអរគុណមែនទែន អរគុណច្រើនលោកអរគុណអរគុណ។